ជាពាក់ព័ន្ធតំណវិស័យសុខាភិបាលនេះដែរជាពិសេសគឺជុំវិញមណ្ឌលព្យាបាលជំងឺ COVID-19 ដែលនៅធ្វើការសាងសង់នៅក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី2ខែកញ្ញាមួយសម័យនេះគឺក្រសួងសុខាភិបាលនិងរដ្ឋាភិបាលរាជធានីភ្នំពេញបានជួបពិភាក្សាជាមួយនឹងក្រុមហ៊ុនសាងសង់ដើម្បីពិនិត្យវឌ្ឍនភាពនៃការសាងសង់នៅមណ្ឌលព្យាបាលជំងឺ COVID-19 ដើម្បីចូលសន្តិភាពថាត់នៅក្នុងសង្កាត់កូករកា កាន់ប្រៃភ្នៅរិកធានីភ្នំពេញសាងសង់លើផ្ទៃដីទំហំ78ហិកតាដែលមានក្រែសារបចំនួន11000ក្រែ សូមបញ្ជាក់ផងដែរថាជំនூវិភាសាការងារនឹងពិនិតវឌ្ឍនភាពនេះគឺដឹកនាំដោយកិច្ចប្រជុំដោយអាដាមសាស្ត្រាចារ្យម៉មប៊ិនហេរដ្ឋមន្ត្រីនៃក្រសួងសុខាភិបាលអមដំណើរដោយលោកជំទាវវិចាំប្រដិតយួសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលឯកឧត្តមសាស្ត្រាចារ្យឈៀងរាអគ្គនាយកមន្ទីរពេទ្យកាលម៉ែតរួមជាមួយនឹងឯកឧត្តមខុងស្រេងអភិបាលរិទ្ធិនីព្រំពេញនិងតំណាងក្រុមហ៊ុនសាងសង់នៅថ្ងៃទី2ខែកញ្ញា មណ្ឌលព្យាបាលជំងឺកូវីដ19ដែលជាសន្តិភាពនេះគឺមានអគារសរុបចំនួន9អគាររួមមានអគារព្យាបាលចំនួន7អគាររដ្ឋបាលចំនួន1អគារបុគ្គលិកចំនួន1ក្នុងនោះដែរ អាគារដែលគម្រោងនឹងសាងសង់រួចរាល់នៅត្រឹមដំណាច់ខែគຸមភៈឆ្នាំ2023រួមមានអាគារជាបាលអ្នកជំងឺចំនួន2អាគារអាគារសង្គ្រោះបន្ទាន់ចំនួន1អាគារអាគារផ្នែករដ្ឋបាលចំនួន1និងអាគារសម្រាប់ក្រុមគ្រូពេទ្យជំនាញស្នាក់នៅចំនួន1ដើម្បីអាចដំណើរការទទួលអ្នកជំងឺបានប្រមទាំងអាចមានលទ្ធភាពទទួលអ្នកជំងឺ COVID-19 នៅក្នុងករណីមានការឆ្លងរីដាដែលបង្កដោយវីរុស COVID-19 និងមេរោគបំឡែងថ្មីនៅក្នុងតរងត្រីណាមួយជាយថាហេតុ មណ្ឌលព្យាបាលនេះគឺនឹងខ្លះទៅជាសមត្ថភាពថ្មីមួយនៅក្នុងប្រទេសជាតិកម្ពុជាដែលជាមណ្ឌលព្យាបាលជំងឺ COVID-19 ដែលនឹងមានបំពែកនៅសੰភារៈបរិកម្មវិជ្ជាសាស្ត្រទំនើបទំនើបស្របតាមលក្ខខណ្ឌលក្ខណៈស្តង់ដា ក្រៅពីមានការជួបប្រជុំពិភាក្សានឹងការធ្វើបົດបញ្ជាអំពីវឌ្ឍនភាពការងាររួចមកប្រតិភូក្រសួងសុខាភិបាលដែលដឹកនាំដោយឯកឧត្តមសាស្ត្រាចារ្យម៉ប់ប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលរួមជាមួយនឹងសលារេដ្ឋនិព្វិន្ធិព្រំពេញដែលដឹកនាំដោយឯកឧត្តមខុងស្រេងអភិបាលរេដ្ឋនិព្វិន្ធិព្រំពេញនិងក្រុមហ៊ុនសាងសង់ព្រមទាំងក្រុមការងារបច្ចេកទេសក្រសួងសុខាភិបាលបានធ្វើការចុះពិនិត្យមូលការដ្ឋានជាក់ស្ដែងនៅតាមអាគារនីមួយៗនិងស្នើសំណើសួរសោកតក់ជាមួយនឹងបងប្អូនគណៈកម្មការធ្វើការនៅកន្លែងនោះផងដែរ ព្រមទាំងចប់ពិណិតនៅអាកាសដាក់សัมភារៈបរិខ័ណ្ឌវិជ្ជាសាសដែលបានផ្ទេមកពីមណ្ឌលព្យាបាលជំងឺ Covid-19 Olympic ដើម្បីត្រៀមសម្រាប់ដាក់ឲ្យប្រាស្រះនៅពេលដែលមណ្ឌលព្យាបាលនេះសាងសង់រួចជាស្ថាប